បាទយ៉ាងនឹងគោរពជម្រាបសួរប្រហែលបងប្អូនបាទថ្ងៃនេះប្រវត្តិមរកដល់ផ្សារដើមកន្លែងទៀតហើយអឺសារៈប្រហែលថ្ងៃចាប់ហើយប្រហែលបងប្អូនបាទស្រាមួយថ្ងៃអីស្រាពីរថ្ងៃហ្នឹងណាអេមួយថ្ងៃតើស្រាទៅមួយថ្ងៃហើយទីតាំងនៅដដែលទេបងប្អូនបាទនៅផ្សារដើមក្រឡាញ់សៀមរាបចឹងណាហើយអឺអធិស្ឋានបងម្នាក់ដែលថាអឺថាវិញលក់ដល់ផ្សារដើមផ្សារកលាញ់គាត់ខំទៅរកផ្សារកលាញ់នេះលិចបាទហើយអធិស្ឋានផង អឺដោយសារតាមួយផ្សារស្រុកក្រឡាញ់មួយផ្សារដើមក្រឡាញ់ប្រហែលបងប្អូនបាទពេលប្រវិនប្រហោះទៅប្រវិនក៏មិនបានបញ្ជាក់ធ្វើធ្វើឲ្យ fan fan នៅខាងផ្សារក្រឡាញ់ស្រុកក្រឡាញ់ឥឡូវហ្នឹងគាត់គាត់ដើររោដែរគាត់ដើររោទិញដែរណាអ្នកខ្លះក៏ទៅរោទេមកអីមកទៅហើយអឺអឺជាស្រ័យផងបន្តិចទៀតជួបប្រវិននៅផ្សារស្រុកក្រឡាញ់ខាងលិចហើយហើយមួយទៀតប្រហែលបងប្អូនដែលធ្លាប់តាមដានវីដេអូវិនបន្តបន្តពីមុនមកបាទ ប្រវត្តិនឹងប្រាប់ទីតាំងឲ្យច្បាស់ថាផ្សារស្រុកកន្លាញ់ខាងលិចផ្សារដើមកន្លាញ់ផ្សេងអញ្ចឹងណាបងប្អូនបាទនេះបានយើងក៏រៀបបដាបដាមិនទាន់ដាក់ចុះអស់ទេបងប្អូនបាទដោយសារតែទឹកមកដល់ហើយក៏វីដេអូនេះត្រូវចេញម្សិលមិញប៉ុន្តែម្សិលមិញរវល់តរៈបន្តិចទៅក៏ថតកនេះចេញកនេះបដ ாய் តែចេញពីម្សិលមិញអឺដើម្បីពុកម៉ែបងប្អូនបានដឹងបានសៀថាប្រវត្តិរដ្ឋផ្សារដើមក្រឡាញ់ដល់ពេលនេះទៅដល់ពេលថ្ងៃនេះផុសតែម្ដងទៅបងប្អូនបាទទំនេរកនេះគឺថតបដ ாய் ទៅ ហើយមួយទៀតនេះហ៎មើលមួយបងមើលមួយបងបាទបងបាទហើយអឺអីវ៉ាន់យើងក៏មានតបខ្លះអីខ្លះដែរបងប្អូនបាទអីវ៉ាន់ខ្លះគឺអឺបងប្អូនសមាគមយើងឡៃធ្វើដែរនេះបងប្អូនបាទនេះរៀបចំហើយអីហើយហើយពងតាដាក់បដាបដាហើយបាទហើយពុកម៉ែបងប្អូនមកជើងមុនដែលប្រវត្តិថាលក់ដល់ផ្សារស្រុកក្រឡាញ់អ่ะផ្សារនេះស្រុកក្រឡាញ់បាទជាស្រ័យផងតាមប្រវត្តិពេលផុស បរោះទៅដាក់ផ្សារដើមក្រឡាញ់ខេត្តសៀមរាបឯនេះអើយនៅខេត្តសៀមរាបដែរបងប្អូនមកភ្លេច ទៅខ្លះណាក៏ទេមកផងអីផងតារោក៏មិនឃើញដាក់លក់តំណាលក់តំណៃបាទហើយអឺពូវិនក៏សុំពឹកបងប្អូនជួយឡាច់ជួយសៀផងទៅដល់បងប្អូនយើងនៅខាងសង្កាត់កោកចកនៅកវលកវលនេះបងប្អូនបាទហើយកុំភ្លេចមកជួយទិញផងជួយទិញប្រើប្រាស់របស់ខ្មែរយើងផងបងប្អូនហើយវីដេអូយើងខ្ញុំក៏ បន្ថែមបន្តិចទៅបងប្អូនបន្ថែមតិចទៀតចង់បង្ហាញម៉ូតបងប្អូនម្ដងទៅបាទនេះជួយ share ជួយ like ផងខាងបងប្អូនយើងខាងសៀមរាបបងប្អូនបាទហើយមិនងាយបានមកលក់ទេខាងសៀមរាបបាទភាគច្រើនប្រហែលតតែខាងពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យខាងបណ្ដាខេត្តផ្សេងផ្សេងហើយថ្ងៃនេះក៏ឆ្លៀតដែរបងប្អូនមកកុំថាទៅលក់តែខេត្តគេខេត្តណាបានលក់ហើយវីដេអូយើងក៏ 3នាទីហើយបន្ថែមទៀតបងប្អូនមកយក4ទៅហើយពុកម៉ែបងប្អូនដែលចង់បានតំណែបឆ្នាំងតំណែបផ្សេងផ្សេងលាងបន្លែលាងអីផ្សេងផ្សេងបាទនេះហើយសិតសឹងតែរបស់ធ្វើដោយដៃដែលណាបងប្អូនបាទនោះហើយអឺអីអត់ទៅបានដាក់អស់ទេបងប្អូនបាទដោយសារតែចាំមើលកន្លែងដាក់សិនបងប្អូនរៀបបានដាក់អស់អត់អីអត់ហើយអឺវីដេអូនេះសូមពឹងបងប្អូនជួយ share ទៅដល់បងប្អូនដែល អឺនៅក្នុងខេត្តសៀមរាបមកទិញផ្ទាល់មកបងប្អូនបាទហើយមិនបាក់ចាំផ្ញើតាមក្រុមហ៊ុនដឹកជញ្ជូនបាទនៅខាត់សហុយវ៉ាបងប្អូនទេបាទភាសាអាចមកមើលបានក៏មកមើលទៅបាទមករើសមកទិញខ្លួនឯងទៅបងប្អូនបាទដល់បានមានច្រើនមុខច្រើនម៉ាកណាស់ហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងឯងបាទគ្រប់លីអរគុណបាទ។